ព្រះសង្ឃជួនជាទេមេត្រីជាបន្តទៅទៀតនេះ Freshnew ក៏ដូចជា Freshnew Plus សូមជូននូវអត្ថបទចំណេះដឹងទូទៅមួយដែលលើកបង្ហាញនូវព្រឹត្តិការណ៍ក៏ដូចជាប្រទេសនិងបុគ្គលមួយចំនួនដែលបានធ្វើសង្គ្រាមបរាជ័យក្រំដៃរុស្ស៊ីដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសម្មិនចែងអស់លោកអ្នកនាងតាមតាមទេសនានិងស្តាប់នៅក្លឹមសាឡំអិតបន្តទៅ ព្រះចៅអធិរាជនិងមេដឹកនាំសង្គ្រាមមួយចំនួនតែងតែប្រាថ្នាចង់ត្រួតត្រាលើទឹកដីរុស៊ីនិងបានដឹកនាំកងទ័ពចូលលុកលុយជាច្រើនដឹកចរានសាប៉ុន្តែព្រះមហាក្សត្រនិងមេដឹកនាំទាំងនោះមិនសូវទទួលបានជ័យជំនះលើកងទ័ពរុស៊ីប៉ុន្មានទេមានតែប่ายមុខបោកក្រោយទាំងបរាជ័យស្ពីកដីអាម៉ាស់រត់កាត់ទំព័រប្រវត្តិសាស្ត្រយកតែប្រាស់អាយុនៅក្នុងអត្ថបទនេះ Fresh News Plus សូមលើកបង្ហាញនូវព្រឹត្តិការណ៍ក៏ដូចជាប្រ ទេនឹងបុគ្គលមួយចំនួនដែលចាញ់សង្គ្រាមក្រោមដៃរុស្ស៊ីមកបញ្ហាញជូនទស្សនកិច្ចជនបានជ្រាបជាចំណេះដឹងខ្លីមួយព្រះចៅអូគីដៃខាន់នៃចក្រភពមង្គលវាជារឿងធម្មតាទេដែលការត្រួតត្រារបស់ចក្រភពមួយទៅលើអាណាចក្រមួយទៀតនោះតែងតែមានការចាប់ផ្ដើមនិងការបដិបិជ្ជបຕົວយ៉ាងដូចជាការត្រួតត្រារបស់ចក្រភពមង្គលទៅលើអាណាចក្រខៀវរបស់ជនជាតិរុស្ស៊ីបុរាណនេះជាដើមគឺនៅក្នុងរជ្ជកាលព្រះចៅ អធិរាជគូបៃឡៃខាន់ម៉ុងហ្គោលបានត្រួតត្រាអណាចក្រខៀវចាប់ពីគ្រឹះសករាជ1237ដល់1242លុះដល់រជ្ជកាលរបស់ព្រះចៅអូគីដៃខាន់ម៉ុងហ្គោលក៏បានស្គាល់ក្នុងការបរាជ័យចំពោះមកកងទ័ពរបស់ជនជាតិរុស្ស៊ីគឺរុស៊ីបុរាណព្រះចៅអធិរាជណាប៉ូលេអុងបូណាផាតនៃចក្រភពបារាំងនៅឆ្នាំ1812ព្រះចៅអធិរាជបារាំងណាប៉ូលេអុងបានលើកទ័ពប្រ មួយស代អ្នកចេញពីទីក្រុង Vienna នៃចក្រភពអូទ្រីសចូលឈ្លានពានចក្រភពរុស្ស៊ីដែលកាលនោះគ្រប់ក្រងដោយព្រះចៅស៊ាអាឡិចសាន់ឌឺនៅចំពោះមុខកងទ័ពរបស់ Napoleon កងទ័ពរុស្ស៊ីបានដកថយហើយដកថយទៀតមិនប្រមច្បាំងតតែសោះដែលជាហេតុបណ្ដាលឲ្យកងទ័ព Napoleon កាន់តែបានចិត្តហើយចេះតែរុលទៅមុខក្រហូតដល់កម្ពែងក្រុង Moscow រាជធានីរបស់រុស្ស៊ីយ៉ាងឆាប់រហ័ស កងទ័ពបារាំងបានឡោមព័ទ្ធជំវិញទីក្រុងមូស្គូអរតិយៈពេល5សប្តាហ៍ដើម្បីឲ្យព្រះចៅស៊ាអាឡិចសាន់ឌឺចោះសន្ធិសញ្ញាចោះចាញ់ស្ថានភាពនេះបានធ្វើឲ្យកងទ័ពបារាំងជួបនៅបញ្ហាជាច្រើននៅចំពោះមុខសង្គ្រាមផ្លូវថ្ងៃនេះដោយស្បៀងអាហារក៏អស់អាកាសធាតុក៏ត្រជាក់ខ្លាំងម្យ៉ាងទៀតកងទ័ពចម្រុះដែលព្រះចៅណាប៉ូលេអុងដឹកនាំមកធ្វើសង្គ្រាមនោះមិនមែនមានតែកងទ័ពបារាំងទាំងអស់នោះឡើយពួកគេ កតតែលួយរត់ចោលសមរភូមព្រោះតែទ្រមនឹងអាកាសធាតុត្រជាក់នឹងភាពអត់ក្លៀនតទៅទៀតមិនបានគណៈការចូលរួមធ្វើសង្គ្រាមនេះក៏មិនមែនដើម្បីជាសះពួកគេនោះឡើយគឺហេតុធ្វើឲ្យពួកគេលួយរត់ចោលជួរកងទ័ពយ៉ាងដូចនេះដោយមើលទៅស្ថានភាពសឹកមិនស្រួលព្រះចៅណាប៉ូលេអុងក៏បានដកទ័ពចេញពីមូស្គូទាំងមិនអស់ចិត្តឃើញដូច្នោះ រាជឆាលសៀអល់កសេនដឺររបស់រុស្ស៊ីក៏បានចេញតបឲ្យដេញកម្ចាត់កងទ័ពរបស់ព្រះចៅណាប៉ូលេអុងតែម្ដងជាហេតុធ្វើឲ្យកងទ័ពណាប៉ូលេអុងទទួលនៅបរាជ័យយ៉ាងអ ማ ហើយថែមទាំងត្រូវកងទ័ពសម្ព័ន្ធមិត្តអង់គ្លេសអូទ្រីសស៊ុយអែតវាជិងច្រំកងទ័ពណាប៉ូលេអុងជាកង្កងនឹងដេញតាមកម្ចាត់រហូតដល់ក្រុងប៉ារីសតែម្ដងបរាជ័យក្នុងសង្គ្រាមជាមួយរុស្ស៊ីអង់គ្លេសអូទ្រីសនិងស៊ុយអែតនេះធ្វើឲ្យកង រាជប្រាំមួយសតវត្សរ៍របស់ព្រះចៅណាប៉ូឡេអុងបាត់បង់ជីវិតស្ទើរតែទាំងអស់សមរភូមិជាង300ឆ្នាំជាមួយចក្រភពអូតូម៉ង់សង្គ្រាមរវាងចក្រភពអូតូម៉ង់និងចក្រភពរុស្ស៊ីត្រូវបានគេຈັດតុកថាជាសង្គ្រាម12ជំនាន់ដែលបានកាត់ឡើងលើកទី1ចាប់ពីឆ្នាំ1568ដល់ឆ្នាំ1570លើកទី2 ចាប់ពីឆ្នាំ1676ដល់ឆ្នាំ1681លឺកទី3ចាប់ពីឆ្នាំ1686ដល់ឆ្នាំ1700លឺកទី4ចាប់ពីឆ្នាំ1710ដល់ឆ្នាំ1711លឺកទី5ចាប់ពីឆ្នាំ1735ដល់ឆ្នាំ1739លឺកទី6ចាប់ពីឆ្នាំ1768ដល់ឆ្នាំ15 274លេខទី7 ចាប់ពីឆ្នាំ1787ដល់ឆ្នាំ1792លេខទី8ចាប់ពីឆ្នាំ1806ដល់ឆ្នាំ1812លេខទី9ចាប់ពីឆ្នាំ1828ដល់ឆ្នាំ1829លេខទី10ចាប់ពីឆ្នាំ1853ដល់ឆ្នាំ1856លេខទី11ចាប់ពីឆ្នាំ1877ដល់ឆ្នាំ 1878លេខទី12ចាប់ពីឆ្នាំ1914ដល់ឆ្នាំ1918ចម្បងរៀងជលខាងលើនេះត្រូវបានគេកត់ត្រាទុកថាជាសង្គ្រាមធំបំផុតមួយក្នុងប្រវត្តិសាស្ត្រពិភពលោកប៉ុន្តែចាប់ពីសតវត្សទី18មក ចក្រភពអូតូម៉ង់ក៏បានគ្លាក់ចោះអធិបតេយ្យរបស់ខ្លួនបណ្ដាលឲ្យមានការបាត់បង់ទឹកដីបន្តិចបន្តួចបន្តិចម្ដងរីឯរុស្ស៊ីក៏ចេះតែមានប្រៀបលើអូតូម៉ង់ជារឿយៗដែររហូតដល់ចុងបាញ់ចាប់នៃយុគសម័យអូតូម៉ង់របស់ទូគីចក្រភពរុស្ស៊ីក៏បានយកឈ្នះលើអូតូម៉ង់និងបានដណ្ដើមទឹកដីមួយចំនួននៅ phía ខាងត្បូងប្រទេសនៅឆ្នាំ1918បន្ទាប់មកក៏បង្កើតបានជាសហភាពសូវៀត ដែលចុងឆ្នាំ1922អូតូមង ដល់ធំថ e bà th េងក៏បានថ្្លាក់ខ្លួនដំដាប់ជាลําดับរហូតដល់ប្រទេសតូគីមួយនេះពេលបច្ចុប្បន្នរុស្ស៊ីឈ្នះចិនតែចាញ់ជប៉ុនក្រៅដណ្ដើមម៉ុងហ្គោលបានពីមហាឆេងហើយកងទ័ពរុស្ស៊ីបានបន្តទន្ទ្រានដល់ភៀកខាងកើតទ្វីបអាស៊ីគឺក្បែរតំបន់ម៉ាជូរីភៀកអេសានប្រទេសចិនបច្ចុប្បន្ននៅពេលទៅដល់ទីនោះកងទ័ពរុស្ស៊ីបានប៉ះទង្គិចជាមួយកងទ័ពរបស់ប្រជាអធិរាជជប៉ុនមូជីហ៊ីតូហើយក៏បាន ច្បាំងគ្នាអស់រយៈពេលមួយឆ្នាំចាប់ពីឆ្នាំ1904ដល់ឆ្នាំ1905សមរភូមិនេះធ្វើឲ្យរាស៊ីបដាជាយចាញ់ជប៉ុនយ៉ាងដំណំចំណែកឯជប៉ុនក៏ទទួលបានកិត្តិនាមដ៏បីឈ្មោះថាជាមហាអំណាចអាស៊ីតែមួយគត់ដែលបំបាក់មហិច្ឆតាមហាអំណាចអឺរ៉ុបបានជោគជ័យអាដូហ្វហ៊ីត្លែររបស់អាល្លឺម៉ង់នៅឆ្នាំ1941អាដូហ្វហ៊ីត្លែរបានបញ្ជាឲ្យกองទัพអាល្លឺម៉ង់3លាននាក់ចូលឈ្លានពាន សហភិបស <Michaelismeye> ុវិតក្នុងចំបាំងនោះ កងទ័ពណាស៊ីរបស់ហ៊ីត្លែបបានសម្ឡັບកងទ័ពនៃប្រជាជនសូវៀតអះរោបលៀនអ្នកដែលជាហេតុធ្វើឲ្យមានដឹកនាំសហភាពសូវៀតលោក Joseph Stalin មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះទំហំនៃការវាយប្រហារនេះ Stalin ក៏បានបញ្ចេញកងទ័ពក្រហមរបស់សហភាពសូវៀតចាញ់ទប់ទល់នឹងកងទ័ពរបស់ហ៊ីត្លែររហូតតទៅតែទទួលបានជោគជ័យនិងបានរញច្រានកងទ័ពណាស៊ីឲ្យថយចេញពីទឹកដី សហភាពសវៀតទាំងស្រុងដែលសមរភូមិច្បាំងគ្នាជាមួយกองทัพนาซีនោះ គេឲ្យហៅឈ្មោះថា Stalingrad ទោះបីតើទូទៅបានជាជំនះលើកងទ័ពអាល្លឺម៉ង់យ៉ាងនេះក្តីប៉ុន្តែសហភាពសូវៀតខ្លួនឯងក៏បាត់បង់កងទ័ពនិងប្រជាជនស៊ីវិលអស់មិនតិចលឿអ្នកដែរខណៈទួលលេខនេះត្រូវបានគេបញ្ហាថាចាប់ពីឆ្នាំ1941ដល់ឆ្នាំ1945កងទ័ពសូវៀតប្រមាណ10លានអ្នកនិងជនស៊ីវិលប្រមាណ14លានអ្នកបានស្លាប់បាត់បង់ជីវិតចំណែកឯខាងអាល្លឺម៉ង់វិញក៏បាន បងជីវិតកងតពអស់ជាង5លានឆ្នាំដែរកត្តាអកាសធាតុត្រជាក់ចក្រភពធំប្រជាជនច្រើនស្មារតីខ្លាំងក្លាភូមិសាស្ត្រទឹកដីជាទីតាំងការពីល្អនឹងនៅឆ្ងាយពីចក្រភពធំធំដតីសត្វតែជាកត្តាដែលធ្វើឲ្យរុស្ស៊ីបុរាណអាចការពីខ្លួនបានពីការឈ្លានពានរបស់បដិទេរហូតមានលទ្ធភាពអាចរងច្រានកងតពឈ្លានពានទាំងនោះឲ្យถอยចេញពីទឹកដីរបស់ខ្លួនលុះឈានដល់សម័យទំនើបរុស្ស៊ីនៅតែអាចបន្ត អត ੁਰ ណ័យជាមួយពិភពលោកប្រកបដោយភាពត្រឹកចម្រើនហើយបានខ្លាយជាមហាអំណាចមនោគមវិជ្ជាកុម្មុនិស្តហ៊ានបើកចង្កោមប្រឆាំងជាមួយមហាអំណាចសហរដ្ឋអាមេរិកបង្កឲ្យពិភពលោករងគឺវឹកវររកសុខមិនបានអស់កាលជាច្រើនឆ្នាំ សាធារណរដ្ឋសង្គមនិយមមួយនេះក៏បានរលីអធិបុរិស័ក្តិទៅវិញនៅឆ្នាំ1991ប៉ុន្តែមកដល់ពេលបច្ចុប្បន្នប្រទេសហៈព័ន្ធមួយនេះនៅតែជាជាយដែនអធិបុរិស័ក្តិនៅលើឆាកអន្តរជាតិ